អ្នកក្លอมមើលយល់ថាករណីកប៉ាល់លួចប្រេងឆៅកម្ពុជានេះអាចជាប់ពាក់ព័ន្ធអំពីពុករលួយរបស់រដ្ឋាភិបាលលោកហ៊ុនសែនទិព្វភិគីកម្ពុជាបង្ហាញព័ត៌មានតិចតួចនិងពីលខ្លះផ្ដាល់ដំណឹងមិនច្បាស់លាស់ថែមទៀតផងនយោបាយប្រតបត្តិមជ្ឈិមមណ្ឌលប្រជាជនដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងគំឯងជំរុញទៅរដ្ឋាភិបាលកម្ពុជាត្រូវផ្ដាល់ព័ត៌មានតកតងករណីកប៉ាល់លួចដឹកប្រេងពីកម្ពុជា អយ្យការសាធារណជនបានចេញច្បាស់លាស់លោកបានតតថាការផ្ដល់ព័ត៌មានពិតទៅទាក់ទងរឿងនេះគឺមានសារៈសំខាន់ដែលជាការផ្ដល់ទំនុកចិត្តដល់ប្រព័ន្ធខែមាចាស់ស្រុកនិងជាពិសេសគឺធ្វើឲ្យក្រុមហ៊ុនអន្តរជាតិជាតុកចិត្តនឹងហ៊ានមកវិនិយោគនៅកម្ពុជា ពបញ្ញ <use> <sm> ានខ្ញុំថាមន្ត្រីខាងកម្ពុជាយើងគូសតែបង្ហាញនៅចំណាត់ការជិះលក្ខនឹងផុសតាងជិះលក្ខអំពីចំណាត់ការរបស់ខ្លួនណាបើកាលណាយើងបង្ហាញมันច្បាស់លាស់ទេគឺអាចនឹងធ្វើឲ្យមានការវិកលនៃក្រ័យបាទ មន្ត្រីសង្គមស៊ីវិលលើកឡើងដូចនេះដោយសារតែការពេលថ្ងៃទី27សីហាមន្ត្រីនាំពាក្យយោធាជាងទឹកឥណ្ឌូនេស៊ីលោក Julius <mully> Widjojono បានប្រាប់សារព័ត៌មានតាមអ៊ីនធឺណិត Bernanews ថាការខាត់កប៉ាល់ប្រេងឆៅពីកម្ពុជានេះមិនមែនតាមសំណើរបស់កម្ពុជានោះទេប៉ុន្តែមូលហេតុនៃការខាត់កប៉ាល់ដោយសារតែកប៉ាល់នោះបានរំលោភដែនសមុទ្រឥណ្ឌូនេស៊ី មន right ្ត្រីដដាលបានបញ្ជាក់ថាការសងភ័ស្តង្តាងទៅឲ្យកម្ពុជានឹងត្រូវសម្ raiz ដោយក្រមចៅក្រមឥណ្ឌូនេស៊ីមន្ត្រីឥណ្ឌូនេស៊ីដដាលថាក្នុងលិខិតរបស់រដ្ឋាភិបាលកម្ពុជាទៅក្រសួងការបរទេសឥណ្ឌូនេស៊ីมันបានស្នើឲ្យឥណ្ឌូនេស៊ីសងព្រេងឆៅវិញនោះទេការលើកឡើងរបស់ឥណ្ឌូនេស៊ីពេលនេះហាក់ផ្ទុយទៅនឹងការអះអាងរបស់ភាគីកម្ពុជា ដែលតែងតែនាយកថាភេកីកម្ពុជាបានស្នើទៅប៉ូលីអ៊ីនទើពូលឲ្យចាប់កាប៉ាល់ដឹកប្រេងនោះភេកីកម្ពុជាក៏តែងតែអះអាងទៀតថារដ្ឋាភិបាលលោកហ៊ុនសែនបានស្នើទៅរដ្ឋាភិបាលឥណ្ឌូនេស៊ី អយ្យសោងប្រេងនោះមកកម្ពុជាវិញអ្នកនំពីរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់អាស៊ីសេរីថ្ងៃទី28សីហាថាលោកមិនទាន់មានព័ត៌មានជាលក្ខណៈមួយពីក្រសួងមានសម្បត្តិកិច្ចពពន់របស់កម្ពុជាដូចជាក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មឬក្រសួងរាយនងធម្មពលនៅឡើយលោកត្អូញត្អែថាលោកបានសុំព័ត៌មានពីក្រសួងទាំងនោះប៉ុន្តែពួកគេមិនទាន់អាចផ្តល់ព័ត៌មានឲ្យទេលោកថាពេលនេះលោកបានដឹងរឿងប្រេងនេះពីអ្នកសារព័ត៌មានទៅវិញទេ តែឡែកនេកសំទៅតែកិច្ចការគិតថាអឹងដែរឬឯណែដឹកកដាលម្នាក់ទៅទទួលទៅទៅនងគ្រប់ជ្រុងទាំងនោះមិនមែនតែអាស៊ីសេរីគ្រប់ជ្រុងទាំងនោះតាមពីទូអង់គ្លេសតែខលមសុនឬជាចៅទីកិច្ចការចឹងគេថាញាតនមពាក្យរិទ្ធរដ្ឋហតិបาลគេថាអត់ដឹងចឹងទូបីបែបនេះក្តីលោកផៃស៊ីផានធ្លាប់ប្រាប់វត្តជុអាស៊ីសេរីកាលពីពេលថ្មីថ្មីនេះថារដ្ឋហតិបาลកម្ពុជាបានបង្ដឹងទៅសមត្ថកិច្ចឥណ្ឌូនេស៊ីសូមកិច្ចសហការ team tia rob oh neavie da ban luoch dak preng chau pi kampuchea nus mok vinh chumnai montrey nom pheak kanapakan amnaat lok sok aisan e thloap prab asii saray tha karanei kapal aach luoch dak preng chau kampuchea teo indonesia ban doy sa tae pheap chanlos pro haung robos montrey kampuchea lok sok aisan e tha lok montuan dang tha ta ratthapibal ning mien vithanaka avai khlas prachang ning montrey teang nus na, na laoy te សំងវិញរឿងនេះមន្ត្រីអង្ការសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលស៊ើបអង្កេតមន្ត្រីពាក់ព័ន្ធព្រោះការបាត់ប្រេងកម្ពុជាអាចពាក់ព័ន្ធនឹងអំពើពុករលួយស្ថាបនិកចលនាមេដាធម៌មេជាតិលោកអេលិចសង់ត្រូហ្គនសាលេសដេវីតសុនសង្ស័យថាករណីនេះអាចជាប់ពាក់ព័ន្ធករណីអាំពីពុករលួយរវាងរដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុនគ្រីសអេនជី លោកបន្តថារដ្ឋាភិបាលលោកហ៊ុនសែនបានព្យាយាមបង្រ្កាបសាច់រឿងដោយតាមរោគរឿងប្តឹងត្រឹមក្រុមហ៊ុនកប៉ាល់លួចដឹកប្រេងប៉ុន្តែมันបានប្តឹងក្រុមហ៊ុន Kris Energy ដែលជាដើមចោមនៃបញ្ហានេះ បបអង្គនឹងពុយគេលាក់ព័ត៌មានពីយើងចាំអោះក៏ប៉ុន្តែយើងដឹងថាប្រទេសកម្ពុជាជាប្រទេសមួយដែលរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងគឺពោពេញដោយចំពោះពុកកលួយហើយអត់មានដំណាភៀមអញ្ចឹងប្រហែលជាមានរឿង accompany ក៏ទាំងជាមួយនឹងពុកកលួយមកទៅពីព្រោះយើងឃើញថាកប៉ាល់មួយដែលមាន length ដល់180ម៉ែត្រកប៉ាល់តណានៃចេញពីប្រទេសកម្ពុជាដោយអាញាធមនឹងក្នុង ក្រុមហ៊ុន Kris Energy ដែលមានមូលដ្ឋាននៅប្រទេសសង្ហបារីបានប្រកាសការខ្វាយធនរបស់ខ្លួនកាលពីខែមិថុនាឆ្នាំ2021ដោយសារតែកម្ពុជាគ្មានប្រេងច្រើនបណ្ដាលឲ្យក្រុមហ៊ុនគ្មានលុយសងបំណុលលោកអាឡិចបារំថាកម្ពុជាអាចសល់ត្រឹមប្រេងមួយដំណក់គត់ដែលបានតម្កល់នៅវិមានឆ្នះឆ្នះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រោះលោកមិនសង្ឃឹមថាឥណ្ឌូនេស៊ីនឹងសងប្រេងឆៅខ្មែរវិញក្នុងពេលឆាប់ឆាប់នេះទី ខ្ញុំយុនសាមៀនវត្ថុអអាហ្ស៊ីសេរីពរដ្ឋនី Washington